ចឹងថ្ងៃនេះជាថ្ងៃសេរីសួស្តីណាដែលអង្គខ្ញុំគណៈអាត្មាភាពណាមានសទ្ធាជ្រះថ្លាបាននាំមកនៅសัตว์បីច្រើនបានដើម្បីយកមកលែងនៅទីនេះព្រោះពេលដែលឃើញទៅវាហាក់បីដូចជាកើតឡើងនៅសេចក្តីអាណិតអញ្ចឹងហើយចង់លែងសัตว์ទាំងអស់នេះឲ្យរួចផុតទុក្ខទោសគ្រោះថ្នាក់ហើយតាមរយៈដែលការយកមកទុកនៅអង្គត់មកយប់សាកលបងមើលចង់ដឹងពីការរស់នៅរបស់សัตว์តើវាយ៉ាងម៉េចដែរវិញក្រោយពេលដែលឃើញសัตว์អញ្ចឹងទៅមានសេចក្តីអាណិតសង្វេគមែនតើព្រោះពេលយប់វានាំគ្នាដេកណាដេកយ៉ាងស្រួលមែនតើហើយដល់ពេលថ្ងៃអញ្ចឹងគឺវាស្រែករកចំណីអញ្ចឹងថ្ងៃនេះរាល់សัตว์ទាំងអស់នេះណាបូកសរុបទៅដូចជាចូលជាង30គូណាអញ្ចឹងសុំលែងឲ្យមានជីវិតរស់នៅព្រោះជីវិតมันខុសពីសត្វយ៉ាងទេអញ្ចឹងហើយសុំឲ្យអ្នកបានមើលទាំងអស់ណាសូមឲ្យបានរួចផុតចាកទុកជាពិសេសអ្នកដែលមានពិធីមង្គលនៅក្នុងថ្ងៃនេះទាំងអស់គ្នាសូមឲ្យត្រេកអររីករាយជាមួយនឹងអង្គខ្ញុំគណៈអាត្មាភាពណាឲ្យបានផុតទុកគ្រោះគ្រោះថ្នាក់មានអាយុនៅវែងសុខភាពល្អទាំងអស់គ្នាណាឥឡូវសូមត្រេកអរជ្រះថ្លានៅក្នុងការលែងសัตว์ចំនួនប្រមាណជាង30គូណាសូមគួរអូលឹកអននេះចូលជិលបើមុខវាគួរដល់កន្លែងនៅឲ្យបានសុខសាន្តត្រានតណាតណាបានសុខតទៀតហុំអេលឿនដល់ឃើញប្រឡោះទៅលឿនអូបានទៅនោះមិនអាចលហលហែវទីប្រជុំជាន់ទឹកទលេដាក់ចេញទៅអស់បានសុកណាទៅនៅបានសុកអាយុវែងអស់ហើយតោះបាត់យកនោះបោះចោលយកទៅទុកវិញហេចាប់ទឹកអូទៀត